ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានដោយអោស្រីពេជ្រអ្នកស្រីបុរជនាទទួលកំឲ្យបំផ្លាញកិត្តិយសបណ្ឌិតកែមលីទាំងអយុត្តិធម៌បង្កប៉ោះផ្សាយថាលោកហ៊ុនម៉ាណែតជាអ្នកសម្របសម្រួលឲ្យដោះលែងកម្មករនេសាទថៃ18នាក់លោករងឈុនអះអាងថាលោកសុនចន្ទធីនៅតែរក្សាឧត្តមគតិដើមចិនបើសមាជបកកំណត់ទិសដៅនយោបាយក្នុងបរិបទនៃសេដ្ឋកិច្ចថយល្បឿនខ្លាំងរុស្ស៊ីចិនធ្វើសមយុទ្ធយោធារួមគ្នានៅអាស៊ីប៉ាស៊ីហ្វិកបង្កក្តីបារម្ភជាថ្មីដល់បច្ចាំលោកលោកโจ ไบเดนថ្លែងសារអំពាវនាវទៅកាន់ប្រជាជនអាមេរិកឲ្យទប់ចិត្តនឹងកាត់បន្ថយចំនួនហិង្សានយោបាយប្រវត្តិសាស្ត្រអាមេរិកដិតដាមដោយហិង្សានយោបាយនិងឃាតកម្មអ្នកស្រីបុរជនាភរិយាបណ្ឌិតកែមលីបានទទួលកំឲ្យបំផ្លាញកិត្តិយសលោកបណ្ឌិតកែមលីដែលត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់ទាំងអយុធធរនិងបានអំពាវនាវកំឲ្យប្អូនថ្លៃមានចិត្តចង់បានទ្រព្យសម្បត្តិរបស់ក្រុមគ្រួសារអ្នកវិភាគឯករាជ្យរូបនេះការចេញមុខប្រតិកម្មបែបនេះរបស់អ្នកស្រីបុរជនាធ្វើឡើងដោយភ្ជាប់នឹងវីដេអូឃ្លីបមួយដែលត្រូវបានគេរៀបចំឲ្យលោកកែមរដ្ឋិសិទ្ធប្អូនប្រុសបង្កើតលោកកែមលីអំពាវនាវជាថ្មីដល់គណបកប្រឆាំងក្រុមអង្គការសង្គមស៊ីវិលនិងបណ្ដាញព័ត៌មានបរទេសឲ្យឈប់ធ្វើនយោបាយកេងចំណេញលើសពលោកបណ្ឌិតកែមលីតទៅទៀតបន្តព័ត៌មាននេះដោយអង្គបន្ទនតាមរយៈសំណេរប្រតិកម្មនៅលើទំព័រ Facebook របស់អ្នកស្រីបុរជនានៅថ្ងៃទី12ខែកក្កដាឆ្នាំ2024ជនភៀសខ្លួននៅអូស្ត្រាលីរូបនេះបានសរសេរថាអ្នកស្រីមិនសមអ្វីច្រើនពីប្អូនថ្លៃទេពលសមត្រឹមទី1កំប្រឹងបំផ្លាញកិត្តិយសអ្នកដែលបានស្លាប់និងទី2កំចង់មានចិត្តបានទ្រពសម្បត្តិគេទោះម្ចាស់គេមិនបាននោះមើលថែដោយមិនបានចង្អុលចំមុខលោកកែមរតសិទ្ធដែលជាប្អូនបង្កើតលោកកែមលីអ្នកស្រីបុរជនាអះអាងថាអ្នកស្រីមានវីដេអូឃ្លីបចំនួន3ទៅ4ឃ្លីបដែលបានថតពីសកម្មភាពវិច្ឆ័យលុយបន្សពលោកបណ្ឌិតកែមលីនៅវត្តចាស់នៅក្នុងខណ្ឌជ្រោះចង្វាកាលពី8ឆ្នាំមុនហើយដាក់ចូលទៅក្នុងរថយន្តដឹកចេញទៅបាត់បាទតាមអ្នកស្រីបុរជនាក្រុមនោះបានយកលុយបន់សពលោកបណ្ឌិតកែមលីទៅធ្វើជាអ្នកមាននិងទិញរថយន្តជិះសំញែងដើរលេងនៅភ្នំបូកគោយ៉ាងសប្បាយគ្រាដែលគាត់កំពុងតែឈឺពោះឆ្លងទន្លេកូនពៅនៅប្រទេសថៃនិងទាំងមិនទាន់បានធ្វើបន់100ថ្ងៃឲ្យលោកបណ្ឌិតកែមលីផងនោះនៅក្នុងសំណេរដដែលអ្នកស្រីបុរជនាបានសម្ដែងការហួសចិត្តដែលរូបគាត់ត្រូវបានគេចោទប្រកាន់ថាយកលុយបន់សពប្តីខ្ទង់លានដុល្លាររត់ទៅរស់នៅប្រទេសអូស្ត្រាលីសូមរំលឹកថាកាលពីថ្ងៃទី4ខែមករាឆ្នាំ2018សាលាដំបងរាជធានីភ្នំពេញបានចាប់ប្រកាន់ព្រះតេជគុណបុត្របន្ទិញប្រធានបណ្ដាញប្រសងឯករាជ្យលោកមឿនដុល្លារនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាល់និងលោកប៉ាងហ៊ុនទៀងអតីតនាយកប្រតិបត្តិមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យពីបទធ្វើឲ្យបាត់លុយបច្ច័យបុណ្យសពបណ្ឌិតកែមលីប្រហែល30ម៉ឺនដុល្លារគឺជាបណ្ដឹងដែលធ្វើឡើងដោយលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាតែអ្នកស្រីបុរជនាភរិយាលោកកែមលីបានចេញមុខការពារភាពស្អាតស្អំរបស់មេដឹកនាំអង្គការទាំង3រូបនោះថាមិនបានកັບកេងលុយបច្ច័យបុណ្យដោយការចោទប្រកាន់បែបនយោបាយនេះឡើយក្រោយមកតុលាការក្រុងភ្នំពេញក៏បានទម្លាក់ចោលការចោទប្រកាន់ទៅលើលោកមឿនដុល្លារបន្ទាប់ពីមានប្រតិកម្មខ្លាំងខ្លាំងពីអង្គការជាង30និងមានអន្តរាគមន៍ពីក្រសួងការងារកាលពីខែមេសាឆ្នាំ2018ប៉ុន្តែតុលាការមិនបានទម្លាក់ចោលការចោទប្រកាន់ទៅលើព្រះតេជគុណបុត្របន្ទិញនិងលោកប៉ាងហ៊ុនទៀងដែលភៀសខ្លួននៅក្រៅប្រទេសនោះទេ
កម្មករនេសាទថៃខុសច្បាប់ចំនួន18នាក់ត្រូវបានដោះលែងឲ្យមានសេរីភាពវិញនៅថ្ងៃអាទិត្យទី14កក្កដាបន្ទាប់ពីពួកគេត្រូវបានអាជ្ញាធរកម្ពុជាចាប់ឃុំខ្លួនពីបទឆ្លងចូលទឹកដីកម្ពុជានេះបើតាមការចុះផ្សាយរបស់កាសែតថៃបាងកកប៉ុសដោយបញ្ជាក់ថាការដោះលែងកម្មករនេសាទខុសច្បាប់ថៃទាំងនេះធ្វើឡើងតាមរយៈការសម្របសម្រួលរបស់នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតដោយមានការស្នើសុំពីលោកម៉ារីតសាគីមផុងរដ្ឋមន្ត្រីក្រសួងការបរទេសថៃកាសែតបាងកកប៉ុសបានចុះផ្សាយការអះអាងរបស់អ្នកនាំពាក្យក្រសួងការបរទេសថៃលោកនីកុនដាចបាឡានគូរ៉ាដែលថាអញ្ញាធរកម្ពុជាបានដោះលែងកម្មករនេសាទថៃខុសច្បាប់ចំនួន18នាក់ចេញពីមណ្ឌលឃុំខ្លួនបណ្ដោះអាសន្នក្នុងខេត្តព្រះសីហនុតាមលោកនីកុនដាចបាឡានគូរ៉ាកម្មករនេសាទថៃទាំង18នាក់បានត្រឡប់មកដល់ប្រទេសថៃវិញតាមច្រកខេត្តកោះកុងដោយមានជំនួយពីស្ថានទូតថៃប្រចាំក្រុងភ្នំពេញក្រសួងការបរទេសថៃបានចាត់ទុកការដោះលែងកម្មករនេសាទទាំងនោះជាជោគជ័យមួយរបស់ថៃតាមរយៈរដ្ឋមន្ត្រីការបរទេសលោកម៉ារីតសាគីមផុងដែលបានស្នើឲ្យនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតជួយអន្តរាគមន៍ក្នុងរឿងនេះនេះឱកាសដំណើរទស្សនកិច្ចរបស់លោកម៉ារីតសាគីមផុងនៅកម្ពុជាកាលពីចុងខែមិថុនាកន្លងទៅក្នុងនេះក្រសួងការបរទេសថៃបានថ្លែងដឹងគុណរដ្ឋាភិបាលកម្ពុជាដែលបានជួយពន្លឿនដំណើរការច្បាប់រហូតមានការដោះលែងកម្មករនេសាទថៃទាំង18នាក់ឲ្យមានសេរីភាពនិងបានត្រឡប់ទៅជួបជុំគ្រួសារនៅស្រុកកំណើតឡើងវិញសម្រាប់អ្នកនាំពាក្យក្រសួងការបរទេសថៃលោកនីកុនដាតបាឡានគូរ៉ាការវិលត្រឡប់ចូលមាតុប្រទេសវិញរបស់ក្រុមកម្មករនេសាទថៃទាំងនោះបានឆ្លុះបញ្ចាំងពីទំនាក់ទំនងទ្វេភាគីដ៏ជិតស្និទ្ធរវាងថៃនិងកម្ពុជាគួររំលឹកថាកម្មករនេសាទថៃទាំង18នាក់ត្រូវបានអាជ្ញាធរកម្ពុជាចាប់ខ្លួននៅថ្ងៃទី25ឧសភាពីបទឆ្លងចូលក្នុងទឹកដីកម្ពុជាខុសច្បាប់និងត្រូវបានបញ្ជូនទៅសាលាដំបងខេត្តព្រះសីហនុដើម្បីចាត់ការតាមផ្លូវច្បាប់នៅថ្ងៃទី12កក្កដាតុលាការខ្មែរមិនបានចោទប្រកាន់កម្មករនេសាទថៃទាំង18នាក់ពីបទឆ្លងចូលទឹកដីកម្ពុជាខុសច្បាប់ទេតែបានផ្តន្ទាទោសពួកគេឲ្យជាប់ពន្ធនាគារពី4ទៅ8ខែពីបទរត់ពន្ធទំនិញខុសច្បាប់ចូលកម្ពុជាក្រោយមកការកាត់ទោសនេះត្រូវបានផ្អាកនិងជំនួសមកវិញដោយហាមមិនឲ្យពួកគេចូលប្រទេសកម្ពុជារយៈពេល5ឆ្នាំនិងត្រូវនិរទេសទៅប្រទេសថៃវិញឲ្យបានឆាប់តាមដែលអាចធ្វើទៅបាននេះបើតាមក្រសួងការបរទេសថៃនៅព្រឹកថ្ងៃទី15កក្កដានេះតុលាការកំពូលបានលើកយកបណ្ដឹងសុំនៅក្រៅឃុំរបស់លោកសុនចន្ទធីប្រធានគណៈបកកម្លាំងជាតិមកធ្វើការជំនុំជម្រះជាសាធារណៈតែមិនបានប្រកាសលទ្ធផលភ្លាមភ្លាមនោះទេសម្រាប់ទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនអះអាងថាលោកសុនចន្ទធីនៅតែរក្សាឧត្តមគតិដើមរបស់ខ្លួនដដែលបើទោះបីជាប្រធានគណៈបកប្រឆាំងរូបនេះបានផ្តិតមេដៃលើលិខិតសំទោសលោកហ៊ុនម៉ាណែតនៅក្រៅពេលចាប់ខ្លួនអង្គមន្ថនរីកាបន្ទាប់ពីបើកសវនាការជាសាធារណៈនៅថ្ងៃទី15ខែកក្កដានេះតុលាការកំពូលបានលើកពេលប្រកាសលទ្ធផលលើបណ្ដឹងសុំនៅក្រៅឃុំនេះទៅថ្ងៃទី29ខែកក្កដាខាងមុខតែលោករងឈុនយល់ថាការបន្តឃុំខ្លួនប្រធានគណៈបកកម្លាំងជាតិរូបនេះគឺមិនសមហេតុផលនិងថាអ្វីដែលលោកសុនចន្ទធីបាននិយាយគឺជាការបញ្ចេញមតិតែប៉ុណ្ណោះសូមបញ្ជាក់ថាប្រធានគណៈបកប្រឆាំងថ្មីលោកសុនចន្ទធីត្រូវបានចាប់ខ្លួនភ្លាមៗបន្ទាប់ពីបានដាក់ជើងជន់ទឹកដីកម្ពុជាក្រោយពីត្រឡប់មកពីបំពេញទស្សនកិច្ចនៅជប៉ុនកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2024បន្ទាប់ពីតុលាការសម្រេចចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកសុនចន្ទធីត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារខេត្តពោធិ៍សាត់
នៅក្នុងថ្ងៃទី8ខែមិថុនាបណ្ដាញផ្សព្វផ្សាយដែលស្និទ្ធនឹងរដ្ឋាភិបាលបានបង្ហោះលិខិតមួយបង្ហាញថាលោកសុនចន្ទធីសំទោសលោកហ៊ុនម៉ាណែតអំពីការលើកឡើងរបស់ខ្លួនក្នុងពេលជួបជាមួយពលរដ្ឋខ្មែរនៅប្រទេសជប៉ុនកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2024និងដែលសមាជិកចាត់ទុកថាជាការបង្ខូចកេរ្តិ៍ឈ្មោះរដ្ឋាភិបាលកម្ពុជានៅក្នុងលិខិតសុំទោសលោកហ៊ុនម៉ាណែតលោកសុនចន្ទធីបានសម្ដែងការសោកស្ដាយចំពោះការលើកឡើងខុសឆ្គងដោយអចេតនាទៅលើរដ្ឋាភិបាលកម្ពុជាចំណែកប្រមុខរដ្ឋាភិបាលកម្ពុជាបានបកស្រាយពីការចាប់ខ្លួនលោកសុនចន្ទធីថាដោយសារតែមេដឹកនាំគណៈបកប្រឆាំងរូបនេះបានបង្កាច់បង្ខូចលើកម្មវិធីជាតិជំនួយសង្គមធ្វើឲ្យពលរដ្ឋលែងទុកចិត្តរដ្ឋាភិបាលយើងផ្ដើមព័ត៌មានអន្តរជាតិនៅថ្ងៃនេះអំពីសមាជរបស់ចិនបើតាមរបាយការណ៍ចេញផ្សាយនៅថ្ងៃច័ន្ទទី15កក្កដានេះចិនមានតួលេខសេដ្ឋកិច្ចមិនល្អទេកំណើនសេដ្ឋកិច្ចទាបជាងការព្យាករណ៍ការចាយវាយក្នុងស្រុកមិនសកម្មនិងគ្មានសន្ទុះទេក្នុងបរិបទនេះប្រមុខដឹកនាំចិនបានជំនួបប្រជុំនយោបាយក្រោមអធិបតីរបស់លោកប្រធានាធិបតីស៊ីជីនពីងដែលបដោតទៅលើប្រធានបទសេដ្ឋកិច្ចអៀងសុកមិញជូនព័ត៌មានបន្ទាប់ពីរងចាំអស់ជាច្រើនខែនៅទីបំផុតសមាជពេញអង្គបកដែលត្រូវរៀបចំតាំងតែពីចុងឆ្នាំមុនបានបើកធ្វើដោយបិទទ្វារនៅថ្ងៃច័ន្ទទី15កក្កដានេះរហូតដល់ថ្ងៃប្រហ័សទី18កក្កដាដើម្បីផ្ដល់លំនឹងចិត្តដល់អ្នកវិនិយោគបរទេសក្នុងបរិបទដ៏លំបាកបាទតាមរបាយការណ៍របស់ការិយាល័យស្ថិតិជាតិចេញផ្សាយមុនការបើកសមាជបកគូមនីចិនបន្តិចសេដ្ឋកិច្ចចិនបានថយល្បឿនយ៉ាងខ្លាំងដោយមានកំណើនត្រឹមតែ 4.7% នៅត្រីមាសទី2នេះពលគឺទាបជាងការរំពឹងទុកនិងទាបជាងត្រីមាសទី1ដែលចុះខ្សោយខ្លាំងមិនធ្លាប់មានគិតចាប់តាំងពីដើមឆ្នាំ2023មកជាស្រេចទៅហើយចំណែកឯសកម្មភាពចាយវាយនៅក្នុងស្រុកក៏អស់ជើងខ្លាំងដែរដោយមានកម្រិតត្រឹមតែ 2% ប៉ុណ្ណោះនៅក្នុងខែមិថុនាចិនមិនដែលមានតួលេខទាបយ៉ាងដូចនេះទេតាំងតែពីខែធ្នូឆ្នាំ2022មកជាមួយនឹងផលិតកម្មឧស្សាហកម្មថយជាលំដាប់ពីមួយខែទៅមួយខែការិយាល័យស្ថិតិចិនបានទទួលស្គាល់ថាចិនត្រូវតែពង្រឹងគ្រឹះនិងកំណើនសេដ្ឋកិច្ចគំរូសេដ្ឋកិច្ចរំពឹងលើតែការនាំចេញលែងអាចទ្រទ្រង់កំណើនបានទៀតហើយពីព្រោះអាមេរិកអឺរ៉ុបចាប់ផ្ដើមស្រេះរណាងពាណិជ្ជកម្មការពារទីផ្សារពីផលិតផលចិននិងការប្រកួតប្រជែងបែបខុសច្បាប់នេះបើតាមការវិភាគរបស់សេតវិទូជាប្រធានការិយាល័យអាស៊ីប៉ាស៊ីហ្វិកនៃក្រុមហ៊ុនធានារ៉ាប់រងនីតិស៊ីសដែលមិនសង្ឃឹមថាលោកស៊ីជីងពីងអាចចេញវិធានការបំពន់សកម្មភាពចាយវាយក្នុងស្រុកឲ្យបានឡើងស្វាហាប់ទេនៅក្នុងជំនួបលើកនេះតាមទម្លាប់សមាជពេញអង្គដែលជាការជួបជុំរវាងរដ្ឋនិងបកគុំនេះជារឿយៗជាឱកាសសម្រាប់បដូរផ្លាស់គោលនយោបាយសេដ្ឋកិច្ចសំខាន់សំខាន់សម្រាប់តម្រែតម្រង់ទិសដៅសេដ្ឋកិច្ចប្រទេស5ឆ្នាំខាងមុខក៏ប៉ុន្តែក្នុងសមាជលើកទី3ក្រោមអាណត្តិរបស់លោកស៊ីជីងពីងនេះគ្មានព័ត៌មានអ្វីធ្លាយចេញមកក្រៅទេសារព័ត៌មានផ្លូវការចិនបានគូបញ្ជាក់ថាជំនួបប្រជុំនិងសិក្សាពិនិត្យតែអំពីបញ្ហាពាក់ព័ន្ធនឹងការធ្វើកំណែទម្រង់ស៊ីជម្រៅដោយមិនមែនជាការបដូរផ្លាស់ទិសដៅនយោបាយឡើយតើជាកំណែទម្រង់អ្វីអ្នកវិភាគមិនរំពឹងថានឹងមានសេចក្តីសម្រេចធ្វើកំណែទម្រង់ដុំកំភួនចេញពីសមាជលើកនេះទេគឺអាចមានត្រឹមតែជាការតម្រែតម្រឹមវិធានការខ្លះដើម្បីអភិវឌ្ឍបច្ចេកវិទ្យាជាន់ខ្ពស់ឬក៏ប្រកាសវិធានការពីរបីសម្រាប់គ្រប់គ្រងដល់វិស័យអចលនទ្រព្យវិធានការមុនមានប្រសិទ្ធភាព
តិចតួចណាស់រដ្ឋអំណាចិនប្រកាសអំពីការធ្វើសមយុទ្ធយោធាជើងទឹករួមគ្នាជាមួយកងទ័ពរុស្ស៊ីក្នុងសេចក្តីថ្លែងការណ៍ក្រសួងការពារជាតិចិនព្យាយាមបញ្ជាក់ថាសមយុទ្ធរួមគ្នានេះគ្មានពាក់ព័ន្ធស្ថានភាពក្នុងតំបន់សមុទ្រចិនខាងត្បូងឬបញ្ហាពិភពលោកអ្វីឡើយពលគឺវាជាសមយុទ្ធប្រចាំឆ្នាំរវាងយោធាចិននិងរុស្ស៊ីតែប៉ុណ្ណោះទោះជាម្ដេចក្ដីក្នុងក្រសែភ្នែកបច្ចុប្បន្នលោកការខិតទៅកាន់តែគៀកគ្នារវាងយោធារុស្ស៊ីនិងចិនកាន់តែបង្កក្តីបារម្ភចំពោះសន្តិសុខក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកសូមស្ដាប់ហេងឧត្តមនេះគឺជាលើកទី4ហើយដែលមហាយៈចិននិងរុស្ស៊ីធ្វើសមយុទ្ធយោធារួមគ្នាសមយុទ្ធចិនរុស្ស៊ីនឹងប្រព្រឹត្តទៅចំនួន3ថ្ងៃជាប់គ្នាចាប់តាំងពីថ្ងៃច័ន្ទទី15រហូតដល់ថ្ងៃពុធទី17កក្កដាក៏ប៉ុន្តែតាំងតែពីថ្ងៃសៅរ៍មកម្ល៉េះដែលកងទ័ពជើងទឹកចិនបានផ្សាយដំណឹងថាកប៉ាល់ចម្បាំងរុស្ស៊ីចំនួន2គ្រឿងបានធ្វើនាវាចរមកដល់កំពង់ផែរបស់ខេត្តខ្វាងតុងបែកខាងត្បូងប្រទេសចិននិងជំនាញផ្នែកខាងជើងនៃសមុទ្រចិនខាងត្បូងសមយុទ្ធជើងទឹកចិនរុស្ស៊ីលើកនេះគ្មានអ្វីដែលសាធារណជនអាចដឹងលម្អិតសោះជុំវិញខ្លឹមសារប្រធានបទសមយុទ្ធកន្លងផ្លូវដំណើរនាវាចម្បាំងនិងចំនួនកងទ័ពយោធាដែលត្រូវចូលរួមធ្វើសមយុទ្ធគេគ្រាន់តែដឹងតាមការផ្សាយរបស់ក្រសួងការពារជាតិចិនថាសមយុទ្ធនឹងត្រូវរៀបចំនៅប៉ែកខាងលិចនិងប៉ែកខាងជើងនៃសមុទ្រប៉ាស៊ីហ្វិកហើយយោធាចិនប្រឡូយពាក្យថាសមយុទ្ធល្បាតផ្លូវសមុទ្រនេះពុំសម្ដៅទៅដល់ឲ្យប៉ះពាល់ប្រទេសដទៃឡើយនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិចិនថ្នាក់ដឹកនាំយោធាក៏ខំប្រឹងអះអាងថាសមយុទ្ធរួមគ្នារវាងចិននិងរុស្ស៊ីនេះគ្មានពាក់ព័ន្ធស្ថានភាពនៅក្នុងតំបន់និងបញ្ហាអន្តរជាតិនោះឡើយត្រង់សម្ដីមន្ត្រីយោធាចិនយ៉ាងដូចនេះគេអាចយល់ថាចិនចង់សម្ដៅទៅដល់បញ្ហាសមុទ្រចិនខាងត្បូងដែលខ្លួនកំពុងតែមានវិវាទជាមួយប្រទេសជាច្រើននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសមានបញ្ហាថ្មីៗនេះជាមួយនឹងហ្វីលីពីនហើយនិងជាមួយតៃវ៉ាន់ព្រមទាំងជប៉ុនរីឯបញ្ហាពិភពលោកនោះគឺពាក់ព័ន្ធទៅនឹងសំណុំរឿងសង្គ្រាមនៅអ៊ុយក្រែនសំណុំរឿងសង្គ្រាមអ៊ុយក្រែនចិនតាំងខ្លួននៅកណ្ដាលអព្យាក្រឹតតែរដ្ឋអំណាចទីក្រុងប៉េកាំងមិនដែលរិះគន់ថ្កោលទោសរដ្ឋអំណាចទីក្រុងមូស្គូដែលបញ្ឆេះភ្នក់ភ្លើងសង្គ្រាមនៅអ៊ុយក្រែនម្ដងណាសោះឡើយហើយតាំងតែពីផ្ទុះសង្គ្រាមឈ្លានពានរុស្ស៊ីនៅអ៊ុយក្រែនឆ្នាំ2022មកមហាអំណាចចិននិងរុស្ស៊ីកាន់តែខិតចូលជិតគ្នាស្និទ្ធស្នាលគ្នាកាន់តែខ្លាំងឡើងប្រមុខរដ្ឋទាំងពីរលោកស៊ីជីនពីងនិងលោកវ្លាឌីមៀពូទីនបានចាត់ទុកប្រជាជាតិទាំងពីរជាមហាមិត្តហើយបានរឹតចំណងមិត្តភាពគ្រប់ជ្រុងជ្រោយគ្មានព្រំដែនទាំងទៅលើទស្សនវិជ្ជានយោបាយសេដ្ឋកិច្ចនិងយោធាថ្នាក់ដឹកនាំប្រទេសប្រចាំលោករឺតទ្រូងថ្លែងក្តីបារម្ភព្រួយចិត្តដោយសង្ស័យថាចិនជួយជ្រោមជ្រែងរុស្ស៊ីតាមរយៈការដោះដូរផ្នែកវិស័យសេដ្ឋកិច្ចហិរញ្ញវត្ថុនាំឲ្យរុស្ស៊ីមានកម្លាំងធនធានច្រើនដើម្បីបំពួកភ្លើងសង្គ្រាមនៅអ៊ុយក្រែននេះប្រហែលឆ្នាំចុងក្រោយនេះសមយុទ្ធយោធារវាងរុស្ស៊ីនិងចិនបានធ្វើឡើងជាញឹកញយនិងជាទៀងទាត់ទោះបីជាយ៉ាងណាក៏ដោយចុះវិទ្យាស្ថានសិក្សាអឺរ៉ុបស្ដីពីសន្តិសុខបានផ្សាយរបាយការណ៍នៅដើមខែកក្កដានេះឲ្យដឹងថាកម្រិតប្រតិបត្តិការរបស់ចិននិងយោធារុស្ស៊ីនោះនៅមានចំនួនតិចជាងនិងតូចជាងទំហំប្រតិបត្តិការរបស់អង្គការសម្ព័ន្ធយោធាអូតង់ឆ្ងាយណាស់
មួយថ្ងៃបន្ទាប់ពីលោក Donald Trump ត្រូវបានខ្មានកំភ្លើងបាញ់ប៉ុនប៉ងសម្លាប់លោក Joe Biden បានថ្លែងសារពីសេតវិមានកាលពីល្ងាចថ្ងៃអាទិត្យទី14កក្កដាម្សិលមិញលោក Joe Biden បានអំពាវនាវទៅកាន់ប្រជាជនអាមេរិកឲ្យរួបរួមគ្នាទប់ចិត្តឲ្យស្ងប់ដើម្បីកាត់បន្ថយចំនួននិងកំដៅហិង្សានយោបាយលោក Joe Biden លើកឡើងថាលទ្ធិប្រជាធិបតេយ្យអាមេរិកមានតម្លៃធំណាស់ដែលគ្រប់គ្នាអាចឆ្លុះប្រកែកគ្នាខ្វែងគំនិតគ្នាដែលត្រូវតែដោះរាយតាមរយៈសម្លឹកឆ្នោតមិនមែនដោយអំពើហិង្សាទេតទៅនេះសូមស្ដាប់សម្រង់ប្រសាសន៍របស់លោក Joe Biden ដូចតទៅដោយមានការបកប្រែសម្រួលដោយម៉មពិសី My fellow Americans I want to speak to you tonight about the need for us to lower the temperature in our politics ជំនុំជាតិជាទីស្រឡាញ់ខ្ញុំចង់និយាយទៅកាន់អ្នកទាំងអស់គ្នាអំពីសារៈសំខាន់សម្រាប់យើងដែលត្រូវតែធ្វើឲ្យសេតនហភាពនយោបាយយើងចុះត្រជាក់ហើយខ្ញុំចង់រំលឹកប្រាប់ថាយើងទាំងអស់គ្នាអាចមានគំនិតយល់ឃើញខុសៗគ្នាតែមិនមែនមានន័យថាយើងជាសត្រូវនឹងគ្នានោះទេយើងជាអ្នកជិតខាងជាមិត្តភ័ក្តិមិត្តរួមការងារជាពលរដ្ឋហើយជាពិសេសនោះគឺយើងជាជនជាតិអាមេរិកដូចគ្នាដូច្នេះយើងត្រូវតែរួមសាមគ្គីគ្នាអំពើបាញ់ប្រហារកាលពីថ្ងៃម្សិលមិញក្នុងកម្មវិធីឃោសនាបោះឆ្នោតរបស់លោក Donald Trump នៅ Pennsylvania បានប្រាប់ឲ្យយើងទាំងអស់គ្នាថាត្រូវតែដកថយយកពេលមកពិចារណាឲ្យច្បាស់ថាយើងកំពុងស្ថិតនៅដំណាក់កាលណាហើយយើងត្រូវដើរទៅមុខដោយរបៀបណាជាភ័ព្វសំណាងណាដែលលោក Donald Trump មិនរងរបួសធ្ងន់ធ្ងរនោះខ្ញុំបានទូរស័ព្ទទៅសួរសុខទុក្ខគាត់ភ្លាមហើយខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលគាត់សុខសប្បាយអំពើហិង្សាបែបនេះឬគ្រប់ទម្រង់ផ្សេងទៀតមិនត្រូវឲ្យកើតមានចេញដាច់ខាតខណ្ឌចប់គ្មានការលើកលែងឡើយយើងមិនអាចទុកឲ្យភាពហិង្សាបែបនេះក្លាយទៅជារឿងសាមញ្ញបានទេអ្នកដឹងទេថាអំណះអំណាងនយោបាយនៅស្រុកយើងឥឡូវនេះបានក្លាយទៅជារឿងដែលងាយឆាបឆេះដល់ពេលហើយដែលយើងត្រូវតែធ្វើចិត្តឲ្យស្ងប់យើងសុទ្ធតែមានការទទួលខុសត្រូវរួមចំណែកនៅក្នុងរឿងនេះពិតណាស់យើងគ្រប់គ្នាដឹងច្បាស់ក្នុងចិត្តថាយើងទាស់តែងខ្វែងគំនិតគ្នាខ្លាំងណាស់ហើយការបោះឆ្នោតលើកនេះគឺមានការប្រកួតប្រជែងធំណាស់ការខ្វែងគំនិតគ្នាជារឿងដែលមិនអាចជៀសផុតទេក្នុងរបបប្រជាធិបតេយ្យអាមេរិកវាផ្សារភ្ជាប់ជាមួយនឹងធម្មជាតិរបស់មនុស្សយើងក៏ប៉ុន្តែនយោបាយមិនអាចคลายជាទីលានប្រយុទ្ធស្លាប់រស់ឬក៏ជាវាលពិឃាតឡើយខ្ញុំជឿថានយោបាយត្រូវតែជាវេទិកានៃការជជែកគ្នាដោយសន្តិភាពជាការស្វែងរកយុត្តិធម៌និងជាការជ្រើសរើសយកការសម្រេចចិត្តណាមួយខ្ញុំបដិញ្ញាបន្តការពារលទ្ធិប្រជាធិបតេយ្យរបស់យើងការពាររដ្ឋធម្មនុញ្ញនិងនីតិរដ្ឋហើយអំពាវនាវឲ្យគ្រប់គ្នាសម្រេចចិត្តតាមរយៈសញ្ញាឆ្នោតគ្មានអំពើហិង្សានៅតាមផ្លូវលទ្ធិប្រជាធិបតេយ្យពិតប្រាកដគឺទាល់តែបែបនេះយើងមិនត្រូវគ្នាយើងជជែកគ្នាលើកអំណះអំណាងហើយប្រៀបធៀបគ្នារវាងបេក្ខជននីមួយនីមួយថាខុសគ្នាបែបណាមានទស្សនវិស័យបែបណាសម្រាប់ស្រុកទេហើយមានកម្មវិធីនយោបាយបែបណាធ្វើទៅបានលទ្ធផលយ៉ាងណាយើងតទល់គ្នាតែយើងដោះស្រាយការខ្វែងគំនិតគ្នានេះតាមរយៈសញ្ញាឆ្នោតដូច្នេះល្ងាចនេះខ្ញុំសូមអំពាវនាវទៅកាន់ប្រជាពលរដ្ឋអាមេរិកទាំងអស់ឲ្យចូលរួមក្នុងការសន្យាទាំងនេះត្រូវគិតថាធ្វើអ្វីដែលនាំឲ្យអាមេរិកល្អពិសេសនៅអាមេរិកគ្រប់គ្នាត្រូវតែទទួលបាននូវការគោរពកិត្តិយសថ្លៃថ្នូរការស្អប់គុំគួនគ្នាត្រូវតែរលាយសាបង
នៅអាមេរិកយើងត្រូវតែដើរចេញពីរណ្ដៅហុំព័ទ្ធដែលនាំឲ្យយើងស្ដាប់តែអ្នកណាដែលគិតដូចយើងឬស្ដាប់តែព័ត៌មានប្រឌិតឬមួយក៏ចាញ់បោកការបោកបញ្ឆោតរបស់ភ្នាក់ងារបរទេសណាមួយដែលចង់បញ្ឆេះភ្លើងបំបែកបំបាក់យើងដើម្បីបានប្រយោជន៍គេឯកភាពរបស់យើងនៅពេលនេះគឺប្រៀបបីដូចជាវត្ថុដ៏ស័ក្តិសិទ្ធិនៃព្រះជាម្ចាស់សម្រាប់ពេលនេះគឺគ្មានអ្វីសំខាន់ជាងការរួបរមសាមគ្គីគ្នាទេយើងនឹងធ្វើវាឲ្យខាងតែបាន We can do this God bless you all may God protect our troops ជុំវិញបញ្ហានយោបាយដ៏ក្តៅគគុកនៅសហរដ្ឋអាមេរិកនេះដែរនៅថ្ងៃច័ន្ទនេះគណៈបក្សសាធារណរដ្ឋនឹងចាប់ផ្ដើមកម្មវិធីជួបជុំដ៏ធំបំផុតរបស់ខ្លួននៅក្នុងរដ្ឋ Wisconsin មនុស្សម្នាច្រើនម៉ឺនអ្នកនឹងទៅជួបជុំគ្នានៅទីនោះដើម្បីចូលរួមស្ដាប់ការប្រកាសតែងតាំងជាផ្លូវការលោក Donald Trump ជាបេក្ខជនប្រធានាធិបតីរបស់បក្សសាធារណរដ្ឋជាលើកទី1ខុសពីសពមួយដងលោក Donald Trump បានបង្ហោះសារតាមបណ្ដាញសង្គម Truth Social កាលពីថ្ងៃអាទិត្យដែលលោកបានអំពាវនាវថាពេលនេះជាពេលវេលាចាំបាច់ជាងពេលណាណាទាំងអស់ដែលប្រជាជនអាមេរិកទាំងអស់គ្នាត្រូវតែរួបរមគ្នាហេតុការបាញ់ប្រហារប៉ុនប៉ងសម្លាប់លោក Donald Trump បានធ្វើឲ្យប្រជាជនអាមេរិកទាំងមូលតក់ស្លុតមិនទាន់បាត់នោះទេវាគឺជារឿងសំណាងមួយនៅក្នុង1000គ្រោះថ្នាក់ដែលលោក Donald Trump បានរួចផុតពីសេចក្តីស្លាប់យ៉ាងណាក៏ដោយអំពើបាញ់ប្រហារនេះបានធ្វើឲ្យគេនឹកឃើញទៅដល់ប្រវត្តិអតីតកាលរបស់សហរដ្ឋអាមេរិកដែលដិតដាមទៅដោយភាពហិង្សានយោបាយការបាញ់សម្លាប់ប្រធានាធិបតីឬសម្លាប់អ្នកនយោបាយសំខាន់សំខាន់ជាដើមករណីធ្វើឃាតខ្លះអាចកើតចេញពីការប្រជែងនយោបាយរីឯខ្លះទៀតអាចកើតចេញពីកំហឹងរបស់ជនជ្រុលនិយមសាមញ្ញណាម្នាក់ការកាន់កាប់អាវុធដោយសេរីក៏ជាកត្តាមួយផងដែរដែលធ្វើឲ្យការបាញ់សម្លាប់មនុស្សคล้ายទៅជារឿងសាមញ្ញនៅអាមេរិកសូមស្ដាប់បទអត្ថាធិប្បាយលម្អិតពីម៉មពិសី Take a look at what happened over អំពើបាញ់ប្រហារប៉ុនប៉ងធ្វើឃាតលើរូបលោក Donald Trump ដែលបានកាត់ឡើងកាលពីថ្ងៃទី13កក្កដាគឺជាលើកទី1ហើយបើរាប់ចាប់ពីឆ្នាំ1981មកដែលលោក Ronald Reagan ត្រូវបានគេប៉ុនប៉ងធ្វើឃាតក្រឡេកទៅមើលក្នុងអតីតកាលប្រវត្តិសាស្ត្រសហរដ្ឋអាមេរិកគឺមានដិតដាមច្រើនណាស់ដោយការបាញ់សម្លាប់ធ្វើឃាតប្រធានាធិបតីបេក្ខជនប្រធានាធិបតីឬអ្នកនយោបាយដែលកំពុងលេចធ្លោជាដើមគិតមកទល់ពេលបច្ចុប្បន្ននេះមានប្រធានាធិបតីអាមេរិកក្នុងអាណត្តិចំនួន4នាក់ដែលត្រូវឃាតករបាញ់សម្លាប់ទី1គឺលោក Abraham Lincoln ដែលត្រូវឃាតករឈ្មោះ John Wilkes Booth បាញ់សម្លាប់នៅឆ្នាំ1865នៅក្នុងរោងល្ខោន Fort នៅទីក្រុង Washington ប្រធានាធិបតីរងគ្រោះទី2គឺលោក James Garfield ប្រធានាធិបតីទី20នៃសហរដ្ឋអាមេរិកថ្ងៃទី2កក្កដាឆ្នាំ1881មេធាវីម្នាក់ឈ្មោះ Charles Guiteau ដែលឈឺចាប់ទូចិត្តដែលគេមិនជ្រើសរើសខ្លួនឲ្យធ្វើជាកុងស៊ុលប្រចាំនៅទីក្រុងប៉ារីបានសម្រេចចិត្តបាញ់សម្លាប់លោកប្រធានាធិបតី James Garfield ក្នុងពេលដែលលោកកំពុងធ្វើដំណើរឆ្លងផ្លូវឆ្ពោះទៅកាន់ស្ថានីយ៍រថភ្លើងនៅទីក្រុង Washington នៅថ្ងៃទី6កញ្ញាឆ្នាំ1901ក្នុងពេលកំពុងចូលរួមពិធីតាំងពិព័រណ៍ប៉ានអាមេរិកានៅក្រុង Buffalo លោក William McKinley ប្រធានាធិបតីទី25នៃសហរដ្ឋអាមេរិកត្រូវបានជន់អាណាធិបតេយ្យនិយមម្នាក់បាញ់ជាច្រើនគ្រាប់បណ្ដាលឲ្យរបួសមុននឹងស្លាប់ប៉ុន្មានថ្ងៃក្រោយមក
អំពើឃាតកម្មទី4ដែលបានដកជាប់នៅក្នុងការចងចាំរបស់មនុស្សជាទូទៅគឺអំពើឃាតកម្មទៅលើរូបលោកប្រធានាធិបតី John Fitzgerald Kennedy នៅថ្ងៃទី22វិច្ឆិកាឆ្នាំ1963នៅទីក្រុង Dallas រដ្ឋ Texas ម៉ោងប្រមាណ 12:30 នាទីថ្ងៃត្រង់រថយន្តលីម៉ូស៊ីនបើកដំបូលដែលដឹកលោកប្រធានាធិបតី Kennedy និងភរិយាបានបកាត់វងមនុស្សដែលមកឈរស្វាគមន៍នៅតាមសងខាងផ្លូវស្រាប់តែសម្លេងកាំភ្លើងបានបន្លឺឡើងលោក John Fitzgerald Kennedy ប្រធានាធិបតីទី35ដ៏មានប្រជាប្រិយភាពរបស់អាមេរិកត្រូវបានក្រុមគ្រូពេទ្យប្រកាសថាស្លាប់ប្រមាណជា30នាទីក្រោយទៅដល់មន្ទីរពេទ្យផ្អែកតាមសេចក្តីសន្និដ្ឋានរបស់គណៈកម្មការស៊ើបអង្កេតនៅឆ្នាំ1964ឃាតករបាញ់សម្លាប់លោក Kennedy មានឈ្មោះថា Lee Harvey Oswald អតីតកងកម្លាំងដូម៉ារីនអាមេរិកហើយដែលធ្លាប់រស់នៅសហភាពសូវៀតការស៊ើបអង្កេតអះអាងថាជននេះបានធ្វើអំពើនេះដោយចិត្តឯងតែម្នាក់ឯងក្រៅពីឃាតកម្មបានសម្រេចទាំង4នេះនៅមានករណីឃាតកម្មមិនបានសម្រេចជាច្រើនដងទៀតដែលបានធ្វើទៅលើប្រធានាធិបតីអាមេរិកជាច្រើនអ្នកជាក់ស្ដែងលោកប្រធានាធិបតី Franklin Roosevelt វិសតែនឹងត្រូវគេសម្លាប់បាននៅឆ្នាំ1933ចំណែកលោក Gerald Ford ត្រូវបានគេប៉ុនប៉ងធ្វើឃាតដល់ទៅ2លើកនៅឆ្នាំ1975នៅឯរដ្ឋ California រីឯលោក Ronald Reagan បានរងរបួសដោយគ្រាប់កាំភ្លើងដែលជនមានវិបត្តិផ្លូវចិត្តអាយុ25ឆ្នាំម្នាក់ឈ្មោះ John Hinckley បានបាញ់សម្ដៅមកលើរូបលោកក្នុងពេលដែលលោកចាកចេញពីសណ្ឋាគារ Hilton នៅទីក្រុង Washington ថ្ងៃទី30មេសាឆ្នាំ1981អំពើហិង្សាឈានទៅដល់ការបាញ់ប្រហារបានកើតឡើងផងដែរនៅក្នុងពេលឃោសនាបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីពេលអតីតកាលជាក់ស្ដែងលោក Robert Kennedy ប្អូនប្រុសរបស់លោក John Fitzgerald Kennedy ត្រូវបានគេបាញ់សម្លាប់នៅក្នុងសណ្ឋាគារមួយនៅទីក្រុង Los Angeles នៅថ្ងៃទី5មិថុនាឆ្នាំ1968លោក Robert Kennedy ហៅ Bobby គឺជាសមាជិកប្រសិទ្ធិដ៏មានប្រជាប្រិយភាពហើយកំពុងធ្វើការឃោសនាដើម្បីឈោះឈ្មោះបោះឆ្នោតប្រធានាធិបតីកាលពីជំនាន់នោះប៉ុន្មានឆ្នាំក្រោយមកនៅឆ្នាំ1972លោក George Wallace ដែលកំពុងធ្វើការឃោសនាឈោះឈ្មោះជាបេក្ខជនប្រធានាធិបតីរបស់គណៈបកប្រជាធិបតេយ្យបានរងគ្រោះដោយការវាយប្រហារភេរវកម្មមួយក្នុងផ្សារទំនើបមួយនៅរដ្ឋ Maryland បណ្ដាលឲ្យលោកត្រូវពិការអស់មួយជីវិតទស្សនិកជនជាទីមេត្រីតទៅនេះលោកអ្នកនាងនឹងបានតាមដានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជួរដោយញឹមសុផលស្ដី2តើដល់ពេលមានវិធានការលើក្រុម MMO ឬត្រូវបន្តអប់រំចំពោះព័ត៌មានបំពល់ចុងក្រោយគឺជានីតិបត់យកការរៀបចំជួរដោយមុនច័ន្ទអំពីលោកខៀវលីនដាថាដើមបនសៃពុំទាន់មានអ្នកផលិតច្រើននិងមានទីផ្សារល្អព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃតាមរយៈឧបទ្ទវហេតុបាត់បង់ឧត្តមភិកចៈយោធាមួយគ្រឿងកាលពីថ្ងៃទី13កក្កដានៅក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់និងកោះកុងការផ្សព្វផ្សាយមួយចំនួនតាមបណ្ដាញសង្គមក៏បានកើតឡើងដំណាលគ្នាដែរជាការផ្សព្វផ្សាយព័ត៌មានคล้ายៗបែបបំពុលដោយមានការកាត់តរូបភាពពីការរកឃើញបំណែកឧត្តមភិកចៈជាដើមជាញឹកញាប់មេតិការព័ត៌មានដែលមានលក្ខណៈបំពុលសង្គមតែងកើតមានជាហូរហែការផ្សព្វផ្សាយបែបរកលុយពីបណ្ដាញសង្គម MMO ដើម្បីប្រយោជន៍ផ្ទាល់ខ្លួនដូច្នេះបានរងនៅប្រតិកម្មនិងចំណាត់ការពីសំណាក់សមត្ថកិច្ចផងដែរក៏ប៉ុន្តែអ្នកជំនាញខាងសារព័ត៌មានខ្លះយល់ថាការអប់រំនៅតែជាកិច្ចការអាទិភាពនៅឡើយ
យើងស្ដាប់សេចក្តីរីការរៀបចំជូនដោយញឹមសុផលនាយឧត្តមសេនីយ៍ឈុំសុជាតិរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងការពារជាតិបានលើកឡើងថាការផ្សព្វផ្សាយដើម្បីកេងចំណេញរកប្រាក់ចំណូលផ្ទាល់ខ្លួនតាមអនឡាញគួរតែមិនត្រូវកើតមាននោះទេរឿងហ្នឹងមិនគួរឲ្យមានទេបានខ្ញុំយល់រឿងហ្នឹងជារឿងដែលធ្វើឲ្យចំណេញតែប្រយោជន៍ផ្ទាល់ខ្លួនប៉ះពាល់ដល់ផលប្រយោជន៍ប្រទេសជាតិឬប៉ះពាល់ដល់កិត្តិយសរបស់កងយុទ្ធសាស្ត្រមិនយើងដែលលោកបានប្រឹងប្រែងធ្វើការការពារទឹកដីការពារជាតិមាតុភូមិឲ្យយើងយកឱកាសហ្នឹងដើម្បីធ្វើចំណេញដែលបញ្ហាផ្ទាល់ខ្លួនយើងខ្ញុំធ្វើមួយដែលមិនសមរម្យនឹងប្រទេសជឿនលឿនដែលប្រទេសដែលមានការប្រវត្តិដូចប្រទេសកម្ពុជាយើងមិនគួរឲ្យមានជនអស់ហ្នឹងដើម្បីបកលក្ខណៈយ៉ាងទេវាធ្វើឲ្យប៉ះពាល់ដល់សិលធម៌សុខនៅដល់ល្អរបស់ប្រជាពលរដ្ឋយើងកន្លងមកខ្ញុំសូមអំពាវនាវដល់អ្នកដែលទាំងអស់ហ្នឹងគួរបញ្ឈប់ប្រើព្រឹត្តិការណ៍ហ្នឹងដើម្បីកេងចំណេញប្រយោជន៍ផ្ទាល់ខ្លួនទៅបាទមិនសមរម្យទេដូចតែយើងដែលមានអាយុធម៌អញ្ចឹងទៅបាទលោកទេពអសនារិទ្ធអនុរដ្ឋលេខាធិការនឹងជាអ្នកណែនាំពាក្យក្រសួងព័ត៌មានឲ្យដឹងថាការបំភ្លៃព័ត៌មានបំពល់សង្គមបានបង្កឲ្យមានការភ័ន្តច្រឡំនិងប៉ះពាល់ដល់សន្តិភាពសង្គមផងដែរអ្នកបង្កើតមាតិកាលើបណ្ដាញទំនាក់ទំនងសង្គមនិងអ្នករកប្រាក់តាមប្រព័ន្ធអនឡាញមួយចំនួនបានដើរប្រះចាកពីកន្លងនៃសិលធម៌សង្គមនិងក្រមសិលធម៌ក្នុងការផ្សព្វផ្សាយនិងការប្រស័យទាក់ទងគ្នាជាសាធារណៈលើបណ្ដាញទំនាក់ទំនងសង្គមហើយនោះគឺដោយសារតែមហិច្ឆតាក្នុងការស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនឬស្វែងរកប្រជាប្រិយភាពសម្រាប់ខ្លួនឯងប៉ុន្តែពួកគេបែរតែជាភ្លេចខ្លួនទៅបំពានក្រមសិលធម៌សង្គមបំពានលក្ខខណ្ឌនិងសិលធម៌ក្នុងការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមនិងក្រមសិលធម៌វិជ្ជាជីវៈក្នុងការផ្សាយនិងចែកចាយព័ត៌មានទាំងវើទាំងនេះជាការបំពេញលើក្រមសីលធម៌ហើយដែលសង្គមមិនឲ្យតម្លៃសោះជាពិសេសប្រធានបទតាក់ទងទៅនឹងជីវិតមនុស្សឯកជនភាពនិងសេចក្តីថ្លៃថ្នូររបស់ប្រជាជនក៏ដូចជាការរស់នៅក្នុងសង្គមលោកហ៊ុយវណ្ណៈរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាមើលឃើញថាតួអង្គអ្នករកលុយតាមបណ្ដាញសង្គម MMO កំពុងទាញផលប្រយោជន៍ពីសារព័ត៌មាននិងមុខងារគ្រោះថ្នាក់មួយទៀតគឺប្រព័ន្ធបញ្ញាសប្បនិម្មិត AI នៅក្នុងបរិបទ Digital បច្ចុប្បន្ននេះឥឡូវនេះវាឃ្លាតឆ្ងាយពីអ្វីដែលហៅថាកិច្ចការព័ត៌មានណាជាពិសេសយើងឃើញមុខងារដ៏សកម្មនិងមុតស្រួចរបស់តួអង្គពីរតួអង្គទី1គឺ MMO នេះអ្នកដែលរលុយតាមបណ្ដាញសង្គមនេះដែលកំពុងដែរយកផលប្រយោជន៍គាត់អាចបានធ្វើកិច្ចការទៅលើសារព័ត៌មានទេពាក្យថាសារព័ត៌មានហ្នឹងអ្វីដែលជាសំខាន់សារៈសំខាន់ប៉ុន្តែក៏អាចមើលទៅលើមុខងារដែលមានសារៈសំខាន់មានក្រមសីលធម៌វិជ្ជាជីវៈមានសុចរិតភាពទេគាត់ MMO នេះមុខងារដ៏មុតស្រួចរបស់គាត់គឺរុញដើម្បីផលប្រយោជន៍នៃការធ្វើឲ្យមានចំណាប់អារម្មណ៍ហើយគាត់រកលុយទៅតាមបណ្ដាញសង្គមនឹងដោយក៏អាចបានគិតអំពីផលប្រយោជន៍ប្រទេសនឹងវាយ៉ាងម៉េចទេអានឹងមុខងារ MMO នេះគួរស្ដារមុខងារទី2គឺជាយន្តការ AI នេះវាអត់ទាន់មុតទេប៉ុន្តែទៀតមុខងារ2ហ្នឹងនឹងដើរទៅមុខងារដ៏មុតស្រួចហើយគួរស្ដារលោកណុកវីប្រធានសមាគមសារព័ត៌មានកម្ពុជាបានផ្ដល់តម្លៃដល់ការអប់រំដល់អ្នកទាញយកប្រយោជន៍ពីព្រឹត្តិការណ៍នានាលើបណ្ដាញសង្គមដោយសារតែការយល់ដឹងរបស់ពួកគេនៅមានកម្រិតខ្ញុំគិតថាការផ្សព្វផ្សាយអប់រំជារឿងមួយសំខាន់ដែលចាំបាច់ដែលយើងគបីគួរបន្តធ្វើពីព្រោះយើងឃើញថាជាធម្មតានៅពេលដែលប្រជាពលរដ្ឋដែលទទួលបានការអប់រំតិចតួចគឺគាត់ចាប់អារម្មណ៍តែអ្វីមួយដែល
ជាការបង្កើតឡើងជាការយកមក edit កាត់តឬមួយក៏ធ្វើឲ្យមានការចាប់អារម្មណ៍ក៏ប៉ុន្តែឲ្យខ្លឹមសារព័ត៌មានជាសំខាន់ហ្នឹងគឺពួកគាត់មិនសូវជាបានអានមិនសូវជាបានមើលប្រមាណទេអញ្ចឹងហើយបានវាជាឱកាសរបស់អ្នកដែលប្រើប្រាស់ឱកាសដើម្បីរកលុយតាមបណ្ដាញសង្គមហ្នឹងគឺគាត់តែងតែឆក់យកឱកាសហ្នឹងហើយគាត់ទាញយកប្រយោជន៍ចេញពីហេតុការណ៍ឬក៏ព្រឹត្តិការណ៍ទាំងអស់ហ្នឹងលោកបណ្ឌិតរតសំដាប់អ្នកជំនាញផ្នែកអរិយធម៌ខ្មែរបានចាប់អារម្មណ៍លើបញ្ហាសិលធម៌ដើម្បីលើកដំកើងតម្លៃជាទូទៅតាមពិតការផ្សព្វផ្សាយយើងត្រូវតែប្រកាន់សិលធម៌ជីវធម៌ដើម្បីបង្ហាញអំពីគុណតម្លៃរបស់យើងហើយបើយើងកាត់តរូបភាពផ្សេងៗដើម្បីយកអាយកេចាប់អារម្មណ៍ខ្ញុំគិតថាវាមិនមែនជារឿងប្រប្រីសម្រាប់ខ្លួនយើងឬក៏សម្រាប់មុខរបររបស់យើងទេព្រោះអ្វីនៅក្នុងសម័យទំនើបបច្ចេកវិទ្យានេះទោះបីយើងអាចកែច្នៃសពបែបយ៉ាងមែនតែគេនៅតែដឹងថាអ្វីដែលយើងកែច្នៃយើងបំភ្លៃនៅតែគេដឹងអញ្ចឹងណាវាអាចបិទបាំងបានទេអញ្ចឹងនៅក្នុងនេះខ្ញុំគន់សូមពៀវនៀវដល់អ្នកលេងបណ្ដាញ Facebook ឬបណ្ដាញសារព័ត៌មានផ្សេងៗអញ្ចឹងគឺថាទៅប្រកាន់នៅសិលធម៌ដើម្បីយើងលើកតម្កើងតម្លៃខ្លួនយើងផងហើយក៏យើងលើកតម្កើងនៅសិលធម៌សម្រាប់សង្គមជាតិយើងផងដែរព្រោះបើយើងចេះតែបំភ្លៃអីសពបែបយ៉ាងអញ្ចឹងទៅវាធ្វើឲ្យជាតិសាសនានេះអ្នកដែលគេមើលទៅគេនឹងអស់សំណើចណាវានឹងរឿងមួយតែខ្ញុំមើលឃើញហើយរឿងទាំងអស់នេះទោះយើងគ្រប់ធោចូលរួមទាំងអស់គ្នាក្នុងការទប់ស្កាត់អំពីសពព័ត៌មានផ្សេងព័ត៌មានដែលយើងចាប់អារម្មណ៍ផ្សេងផ្សេងដែលធ្វើឲ្យគេចាប់អារម្មណ៍រឿងយើងនឹងគឺថាយើងតែជំរះចោលនេះឧត្តមសេនីយ៍ឈុំសុជាតិសំណុំពរឲ្យបញ្ឈប់ជាបន្ទាន់និងត្រៀមចាត់វិធានការផងដែរនៅអ្នកដែលបង្កើតព័ត៌មានคล้ายๆដែលការនេះប៉ះពាល់ដល់កិត្តិយសកងទ័ពបណ្ដាញសង្គមដើម្បីប្រយោជន៍ផ្ទាល់ខ្លួនឈប់បញ្ឈប់ទៅព្រោះធ្វើប៉ះពាល់ដល់កិត្តិយសដល់ការស្លេកខ្លៃធ្នូរបស់កងកម្លាំងប្រាប់ក៏ដូចជាអំពើល្អរបស់ជាប្រវត្តិយើងកន្លងមកណាពួកអ្នកបណ្ដាញសង្គមយកការស្លាប់រស់របស់កងយុទ្ធពលខេមរភូមិន្ទឬកងទ័ពយើងទៅធ្វើការរកស៊ីតាមប្រព័ន្ធសង្គមជាអំពើមួយខ្មាស់ហ៊ានបំផុតមិនគួរឲ្យយើងធ្វើអំពើនេះក្នុងនាមជាខ្មែរយើងការពុទ្ធសាសនាយើងមិនគួរយកអំពើដែលប្រព្រឹត្តដោយគ្មានមនសិការនេះមកទៅប៉ះពាល់ស្រីថៃសូលរបស់កងទ័ពទេបាទខ្ញុំចង់ជំនុំពរឲ្យបណ្ដាអ្នកដែលប្រើប្រាស់ប្រព័ន្ធនៅលើសពផ្សាយដំណឹងអំពើនេះគួរតែជប់ជាមិនទាន់បាទកុំឲ្យមានបញ្ហាដល់ខ្លួនឯងទៀតព្រោះខ្ញុំកំពុងចាត់ចែងទៅតាមច្បាប់ហើយរកហើយអ្នកដែលធ្វើអំពើបកកើតនៅ Fake News ហ្នឹងខ្ញុំបីធ្វើឲ្យមានការអនុវត្តតាមច្បាប់ព្រោះអំពើប៉ះពាល់ដល់កិត្តិយសកងទ័ពនេះណាបាទលោកហ៊ុយវណ្ណៈលើកឡើងពីយន្តការច្បាប់និងចាំបាច់មានដំណោះស្រាយបន្ទាន់ចំពោះការគ្រប់គ្រងការផ្សព្វផ្សាយរបស់ក្រុម MMO ជាយោបល់ខ្ញុំយើងត្រូវដឹងថាជាការគ្រប់គ្រងប្រទេសហ្មងជាការគ្រប់គ្រងសណ្ដាប់ធ្នាប់ជាការគ្រប់គ្រងសិលធម៌សេចក្តីថ្លៃថ្នូររបស់ប្រទេសមួយវាត្រូវមានយន្តការច្បាប់អាច្បាប់នេះវាជួយតម្រង់ទិសដំបូងផុតវាជួយអប់រំវាជួយតម្រង់ទិសវាមិនមែនថាឲ្យតែច្បាប់សុទ្ធតែវិធានការបក្រាបទេប៉ុន្តែខ្ញុំជឿថាក្រសួងស្ថាប័ន2 3ដែលធ្វើកិច្ចការទៅលើនឹងបងប្អូនអាចដឹងហើយមានតែវាក្រសួងព័ត៌មានក្រសួងប្រៃសណីក្រសួងមហាផ្ទៃតែមានសមត្ថកិច្ចពាក់ព័ន្ធនេះអាចគិតគូរទៅលើការគ្រប់គ្រងយ៉ាងម៉េចទៅលើក្រុម MMO នេះខ្ញុំគិតថាវាជាស្ថានភាពមួយដែលមានភាពចាំបាច់នៅក្នុងការគ្រប់គ្រងការដោះស្រាយបញ្ហាហ្នឹងឲ្យអាចនៅវិជាបានទៀតទេហើយយើងមិនអាចថាមានវិធានការមួយចាំដោះស្រាយមួយអាហ្នឹងអត់ចប់ទេទោះតែមានយន្តការច្បាស់លាស់មកដើម្បីគាត់ជួនកាលវាត្រូវមានការចុះបញ្ជីមកទីហោរបស់ MMO ខ្លះក៏គាត់មិនមែនជារឿងអាក្រក់ទាំងអស់ទេប៉ុន្តែតើកាលណាវាអាចមានការគ្រប់គ្រងបាត់ការគ្រប់គ្រងវាទៅជារឿងអាក្រក់លោកទេពអស្នារិទ្ធ
បញ្ជាក់ពីការងាររបស់ក្រសួងព័ត៌មានកន្លងមកក្នុងការប្រឆាំងព័ត៌មានក្លែងក្លាយនេះពេលកន្លងទៅក្រសួងព័ត៌មានតែងធ្លាប់បានណែនាំដល់អ្នកបង្កើតមាតិកាលើបណ្ដាញទំនាក់ទំនងសង្គមនិងអ្នករកប្រាក់តាមប្រព័ន្ធអនឡាញទាំងឡាយឲ្យគោរពក្រមសីលធម៌សម្រាប់ការផ្សព្វផ្សាយការចែកចាយព័ត៌មានក៏ដូចជាក្នុងការប្រស្រ័យទាក់ទងគ្នាជាសាធារណៈលើបណ្ដាញទំនាក់ទំនងសង្គមដើម្បីធានាចូលរួមការផ្ដល់ព័ត៌មានពិតគ្រប់ជ្រុងជ្រោយមានគុណភាពរួមចំណែកប្រឆាំងព័ត៌មានក្លែងក្លាយលោកទេពអសនារិទ្ធបន្ថែមជារឿយៗតាមរយៈការចេញសេចក្តីណែនាំក្រសួងព័ត៌មានត្រួតបានដាស់តឿនផងដែរដល់អ្នកបង្កើតមាតិកាលើបណ្ដាញទំនាក់ទំនងសង្គមនិងអ្នករកប្រាក់អនឡាញឲ្យយល់បានច្បាស់អំពីផលវិបាកនៃការផ្សាយដោយបំពានក្រមសីលធម៌រាប់បញ្ចូលទាំងការផ្សាយឬការចែករំលែកព័ត៌មានតាមបណ្ដាញសង្គមដែលបង្ហាញរូបភាពសោកនាដកម្មរូបភាពអាហារភិរូបភាពបង្ហាញភាពខូចខើឬក៏សកម្មភាពហិង្សាដោយមិនមានការបិទបាំងត្រឹមត្រូវតាមបទដ្ឋានវិជ្ជាជីវៈក្នុងការផ្សាយព័ត៌មានឬក៏ការចែករំលែកប្រភេទរូបភាពផ្សេងទៀតដែលប៉ះពាល់ដល់ការថែរក្សាសាសនាវប្បធម៌ប្រពៃណីល្អរបស់ជាតិកម្ពុជាក៏ដូចជាប៉ះពាល់ដល់សិលធម៌និងសេចក្តីថ្លៃថ្នូរក្នុងការរស់នៅក្នុងសង្គមហើយទាំងនេះគឺជាកិច្ចការចាំបាច់ដែលក្រសួងព័ត៌មានបាននឹងកំពុងបន្តអនុវត្តបន្ថែមជាពិសេសធ្វើការជាមួយនឹងបងប្អូនដែលជាអ្នកបង្កើតមាតិកាលើបណ្ដាញទំនាក់ទំនងសង្គមនិងអ្នករកប្រាក់អនឡាញបាទលោកណុកវីនៅតែយល់ថាការផ្សព្វផ្សាយអប់រំគឺជាការចាំបាច់សម្រាប់ករណីនេះការផ្សព្វផ្សាយការអប់រំប្រជាពលរដ្ឋគឺជាផ្នែកមួយដែលចាំបាច់ដែលយើងគប្បីគួរធ្វើការផ្សព្វផ្សាយអប់រំនេះវាអាចនឹងជួយបង្កើនការយល់ដឹងរបស់ប្រជាពលរដ្ឋនៅពេលដែលប្រជាពលរដ្ឋគាត់មានការយល់ដឹងទូលំទូលាយនោះធ្វើឲ្យពួកគាត់ហ្នឹងគឺចូលរួមឬក៏អាចថាកាត់បន្ថយបាននៅការចែករំលែកនៅអ្វីដែលជាព័ត៌មានច្នៃប្រឌិតព័ត៌មានដែលត្រូវបានកាត់តពីអ្នកដែលប្រើប្រាស់ដែលព្រឹត្តិការជាប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងណាហ្នឹងហើយអញ្ចឹងការអប់រំសម្រាប់ខ្ញុំនៅតែមានភាពចាំបាច់នៅតែសំខាន់នៅតែជាអត្ថភាពដែលយើងគប្បីត្រូវធ្វើឲ្យបានច្រើនថែមទៀតដើម្បីអប់រំផ្សព្វផ្សាយអំពីហេតុផលប៉ះពាល់ជុំវិញការប្រើប្រាស់ព័ត៌មានដែលមានការច្នៃមានការប្រឌិតឡើងបង្កើតឡើងដើម្បីទាញយកតែផលប្រយោជន៍សម្រាប់ផ្ទាល់ខ្លួនហ្នឹងបាទលោកបណ្ឌិតរតសណ្ដាប់ផ្ដាល់ជាយោបល់បន្ថែមដល់សមាជិកគួរដើរតួនាទីឲ្យបានមុនហេតុការនិយាយមែនទេបញ្ហាការផ្សព្វផ្សាយរបស់នៅក្នុងបណ្ដាញសង្គមហ្នឹងខ្ញុំមើលទៅវាគួរតែសមាជិកយើងហ្នឹងគួរតែរៀបចំធ្វើម៉េចឲ្យលោកផ្សព្វផ្សាយមុនកុំឲ្យយើងចេះតែបដោតដោយឲ្យអ្នកលេង Facebook យកមកផ្សព្វផ្សាយអញ្ចឹងក៏វាមិនជារឿងល្អដែរតិចបើសិនតែខ្ញុំនិយាយមែនទេរឿងអស់នេះអ៊ំថាសមាជិកទាំងអស់អ៊ំរឿងឧបតហេតុទាំងអស់អ្វីដែលជាសមាជិកអ្វីដែលជារឿងឈិនមុខគេគឺរឿងសមាជិកទេដោយឡែកខ្ញុំឃើញនៅក្នុងសង្គមយើងសពថ្ងៃឲ្យតែមានរឿងបញ្ហាឧបតហេតុឬក៏គ្រោះថ្នាក់ចរាចរណ៍អីផ្សេងផ្សេងហ្នឹងគឺសារព័ត៌មានហ្នឹងគឺថារោមមងរោមទៅផ្សព្វផ្សាយជុំកសមត្ថកិច្ចហាក់ដូចជាឈរមើលមិននៅប្រព័ន្ធនឹកសពគេអីខ្ញុំមិនតែនិយាយតែលើកតម្កើងសពគេទេគឺសារព័ត៌មានគឺចាំយកពីសមត្ថកិច្ចយើងជាទៅផ្សព្វផ្សាយទេរឿងអងវាប៉ះពាល់កិត្តិយសវាប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់បុគ្គលម្នាក់ទៀតផងដែរបើយើងជាទៅផ្សព្វផ្សាយហើយយើងឡាយអីទៅពីទៅពីអញ្ចឹងណាអានេះគាត់ថាយើងមានវិធានការរឿងអស់នឹងដែរបាត់ជូកា
ដើមបនសៃគឺជាប្រភេទរុក្ខជាតិអប់ដែលត្រូវបានគេយកទៅស្គមជាមួយឫសឈើឬបំណែកនៃរុក្ខជាតិផ្សេងទៀតដើម្បីបង្កើតបានជារូបសិល្បៈលំអផ្ទះនិងកន្លែងធ្វើការជាដើមវត្ថុអនុស្សាវរីយ៍ច្នៃចេញពីរុក្ខជាតិអប់នេះមានការគ្រប់គ្រងច្រើនឡើងជាលំដាប់រហូតដល់មានការកែច្នៃជារូបរាងថ្មីថ្មីជាច្រើនអ្នកកែច្នៃលោកឃីវលីនដាប្រាប់ថានិន្នាការគ្រប់គ្រងវត្ថុអនុស្សាវរីយ៍ធ្វើពីដើមបនសៃពីព្រោះរុក្ខជាតិប្រភេទនេះងាយស្រួលទុកដាក់និងរក្សាទុកបានយូរត្បិតវត្ថុអនុស្សាវរីយ៍នេះមានតម្លៃខ្ពស់លោកឃីវលីនដានៅតែមានក្តីរំពឹងខ្ពស់ថានឹងអាចនាំចេញទៅលក់ក្នុងទីផ្សារក្រៅប្រទេសនៅថ្ងៃខាងមុខសូមស្ដាប់បទចោការរបស់មុនច័ន្ទដូចតទៅទាំងនេះគឺជារុក្ខជាតិបនសៃដែលបានមកពីការអប់រុក្ខជាតិតូចៗដែលមើលទៅដូចជាកូនស្មៅបន្ទប់ឬតម្រៀបលើដុំឈើឬផ្នែកនៃរុក្ខជាតិផ្សេងទៀតដើម្បីច្នៃបានទៅជាវត្ថុអនុស្សាវរីយ៍ឬជាកូនរុក្ខជាតិលម្អបានទស្សនានេះដោយមើលឃើញថាបច្ចុប្បន្នមានអ្នកចូលចិត្តរុក្ខជាតិច្រើនរួមសំនឹងចំណង់ចំណូលចិត្តខ្លួនផងលោកឃីវលីនដាបានវិវត្តខ្លួនពីអ្នកលក់ទូត្រីមកជាអ្នកច្នៃកូនរុក្ខជាតិអប់ឬដើមបនសៃសម្រាប់ដាក់តាំងលម្អនៅតាមផ្ទះនិងកន្លែងធ្វើការជាដើមវិញដោយសារតែខ្ញុំស្រឡាញ់អាទូត្រីស្រឡាញ់អីចឹងទៅហើយខ្ញុំធ្វើទូត្រីខ្ញុំធ្វើទូលើគោកអីចឹងទៅហើយតបមកខ្ញុំឃើញថាមានមនុស្សគាត់រៀងចាប់អារម្មណ៍ច្រើនដែរអញ្ចឹងណាតបមកបាទខ្ញុំចាប់តាមលក់មុនដំបូងទូត្រីទេប៉ុន្តែដោយសារតែចង់ថាការថែរក្សាភ្ញៀវគាត់នៅមានកង្វះខាតដែរចំណេះដឹងក្នុងការថែរក្សាអញ្ចឹងពេលគាត់ទិញយកទៅអាសាខូចដល់ពេលអញ្ចឹងខ្ញុំរកវិធីធ្វើធ្វើម៉េចដើម្បីពេលដែលគាត់យកទៅហ្នឹងឲ្យងាយស្រួលដល់គាត់ចង់ថាស្អាតហើយគាត់អត់ចាំបាច់ត្រូវថែរក្សាឲ្យច្រើនអញ្ចឹងណាអញ្ចឹងបាទខ្ញុំចាប់ផ្ដើមចេញពីទូត្រីខ្ញុំធ្វើជាទូលក្ខណៈរុក្ខជាតិអញ្ចឹងដោយចំណុចសំខាន់របស់វាគឺអត់ចាំបាច់ត្រូវស្រោចទឹកអត់ចាំបាច់ត្រូវដាក់ពន្លឺថ្ងៃទាំងអស់គឺវាអាចស្អាតរហូតដល់3ឆ្នាំបើតាមបទពិសោធន៍ជាង7ឆ្នាំមកនេះសម្រាប់លោកលីនដាត្បិតមិនសូវជួបផលលំបាកតែការងារមួយនេះក៏ទាមទារឲ្យមានភាពអត់ធ្មត់និងយកចិត្តទុកដាក់ខ្ពស់លោកលីនដាថាក្នុងដើមបនសៃមួយលោកនឹងក្រុមការងារត្រូវចំណាយពេលយ៉ាងហោចណាស់ក៏ជិតមួយសប្តាហ៍ដែរចំណាយពេលយូរដែរដោយសារតែទីមួយយើងត្រូវផ្គុំឫសឈើរបស់យើងមែនតើហ្នឹងយកអាទុយទុយយកមកផ្គុំចូលគ្នាដើម្បីទៅជាដើមឈើមែនតែនមួយអាហ្នឹងយើងប្រើរយៈពេល1ថ្ងៃទៅ2ថ្ងៃហើយហើយបន្ទាប់មកទៀតយើងត្រូវចាំមើលវាស្ងួតល្អដើម្បីយើងយកមកធ្វើបន្តទៀតដាក់ចូលក្នុងកែវអញ្ចឹងណាអាហ្នឹងវាអាច process ហ្នឹងអាចរហូតដល់ទៅ3ថ្ងៃទៅ4ថ្ងៃទៅតាមរបៀបថាពេលខ្លះភ្ញៀវខ្លះគាត់ចង់បានដើមបនសៃហ្នឹងហើយតែគាត់ចង់ឲ្យយើងថែមនេះថែមនោះទៀតអញ្ចឹងណាអញ្ចឹងវាអាចលក់ដល់4ថ្ងៃទៀតអញ្ចឹងវាអាចចូលទៅដល់មួយអាទិត្យប៉ុន្តែលឿនបំផុតដែលពួកខ្ញុំអាចធ្វើទៅបានកន្លងមកគឺ4ទៅ5ថ្ងៃបើផលលំបាកខ្លាំងសម្រាប់ខ្ញុំអត់ហ្មងអត់លំបាកហ្មងទេព្រោះដោយសារតែខ្ញុំធ្វើអានឹងយូរហើយតាំងពីឆ្នាំ2017អញ្ចឹងមានថាខ្ញុំស្គាល់វាថារូបជាតិរបស់វាអាមែនតែនឹងបែបម៉េចអានេះក៏វាមែនតែនដែរតែគ្រាន់តែថាយើងយករូបឈើមកធ្វើជានិមិត្តរូបប៉ុន្តែអារបស់វាមែនតែនឹងមានន័យថាយើងយកពីអាដាមឈើដែលមានពូជធំធំហ្នឹងយើងយកមកឆ្នៃឲ្យវាធំហ្មងឲ្យវានៅតូចហើយមើលទៅរៀងរបស់វាចាស់របៀបអញ្ចឹងណាអញ្ចឹងមានន័យថាបើផលលំបាកខ្ញុំអត់សូវមានទេដោយសារតែខ្ញុំស្រឡាញ់វាខ្ញុំធ្វើវាយូរហើយអញ្ចឹងណាកន្លែងហ្នឹងភ្ញៀវពិចារណាគាត់យល់ថាជាប់ក្នុងមកកៅហ្នឹងគឺអត់មានជាប់ទេមានន័យថាជារុក្ខជាតិមែនតែនទាំងអស់ដោយដើមគឺយើងធ្វើចេញពីឫសឈើដែលខ្ញុំនិយាយថាផ្គុំមិញហើយបើតាក់ទងមួយស្មៅបៃតងបៃតងនេះគឺយើងយកអាស្លែស្មៅដែលវាដុះនៅតាមដូចចលងលើថ្មលើភ្នំអីចឹងណាយើងយកទៅអប់ដើម្បីយកមកបិទនៅលើនេះអញ្ចឹងមានន័យថាមកកែវពេញហ្នឹងគឺមែនតែនទាំងអស់គ្រាន់តែថាយើងយកទៅឆ្នៃធ្វើម៉េចឲ្យវាទុកបានយូរមិនចាំបាច់ត្រូវការស្រោចទឹក
ក្រឡេកមួយផ្លែតហាក់ដូចជារុក្ខជាតិសាមញ្ញធម្មតាធម្មតាប៉ុន្តែវាមិនធម្មតាទេបើសម្លឹងកូនរុក្ខជាតិនោះយូរបន្តិចនោះដោយសារតែភាពតាក់ទាញរបស់រុក្ខជាតិនេះទើបធ្វើឲ្យមានការគ្រប់គ្រងមានការកើនឡើងជាបន្តបន្ទាប់អាចំណុចដើមបុនសៃហ្នឹងដោយសារតែកំពិតពួកខ្ញុំមាន collection ច្រើនប៉ុន្តែបុនសៃហ្នឹងខ្ញុំលក់បានយូរជាងគេនិយាយទៅលក់បានជិត2ឆ្នាំហើយចំណុចសំខាន់ហ្មងគឺដោយសារតែវារៀងទី1តបើនិយាយពីតកតងមួយសិល្បៈវិញវារៀងស្រស់ស្អាតវាប្លែកអញ្ចឹងដើមឈើតូចអញ្ចឹងទៅយើង detail នៅខាងក្នុងហ្នឹងហើយពេលដែលយើងមើលកាន់តែយូរទៅយើងកាន់តែមានអារម្មណ៍ថាដូចវានៅដូចនៅធម្មជាតិផ្សារភ្ជាប់មួយធម្មជាតិពិតៗអីចឹងណាហើយបើចំណុចទី2គឺតាក់ទងទៅជាមួយនឹងអបិយជំនឿដោយសារតែដើមបុនសៃហ្នឹងភាគច្រើនប្រជាជនចិនហើយប្រជាជនជប៉ុនគេគាត់ថាជាដើមឈើមួយដែលរបៀបថានាំសំណាងហើយវាធ្វើឲ្យនៅក្នុងផ្ទះហ្នឹងរបៀបថាវាមានសុភមង្គលចឹងហើយអបិយជំនឿវាច្រើនតាក់ទងទៅខាងផ្នែកហ្នឹងណាអញ្ចឹងអ្នកដែលគាត់ជឿយកទៅហ្នឹងទី1គាត់ជឿទី2គាត់បានផលមែនជាកូនរុក្ខជាតិស្រស់រួមនឹងការចំណាយពេលនៃការធ្វើយ៉ាងយកចិត្តទុកដាក់ទៅធ្វើឲ្យដើមបន្សៃនីមួយនីមួយមើលទៅកាន់តែតាក់ទាញលោកឃីវលីនដាថាដើមបន្សៃនេះលោកមិនត្រឹមតែឆ្នៃឲ្យមើលទៅមានសោភ័ណភាពប៉ុណ្ណោះទេតែលោកក៏ផ្ដោតទៅលើទីតាំងឬកន្លែងដែលដាក់វាដែរមែនតើទៅតម្លៃពួកខ្ញុំលក់ហ្នឹងក៏អត់ធូរដែរដោយសារតែវាសំខាន់នៅលើពេលវេលាយើងឆ្នៃនឹងយូរខ្លាំងណាអញ្ចឹងបើតាក់តងជាមួយនឹងតម្លៃហ្នឹងដោយសារតែវាថ្លៃខ្លាំងអញ្ចឹង concept របស់យើងដែលយើងត្រូវតែធ្វើហ្នឹងយើងត្រូវតែគិតខ្លាំងមែនតើយើងគិតថាពេលដែលគាត់យកទៅដាក់កន្លែង decor ហ្នឹងគាត់យកទៅដាក់កន្លែងណាស្អាតកន្លែងណាសមជះពលឺព្រះអាទិត្យមកមួយពេលដែលចូលមកពេលបើកភ្លើងទៅឃើញរូបភាពបែបម៉េចពេលដែលបិទទៅឃើញរូបភាពបែបម៉េចរបៀបអញ្ចឹងណាដែលការច្នៃកូនរុក្ខជាតិនេះមានច្រើនបែបច្រើនយ៉ាងដែលអាស្រ័យទៅលើអ្នកច្នៃនិងចង់បានប៉ុន្តែអ្នកច្នៃកូនរុក្ខជាតិរូបនេះបានឲ្យដឹងថាលោកជ្រើសយកការច្នៃកូនរុក្ខជាតិបែបបន្សៃនេះព្រោះដើម្បីងាយស្រួលដល់ភ្ញៀវមិនពិបាកក្នុងការថែទាំច្រើនបាទដើមបន្សៃមានច្រើនប៉ុន្តែភាគច្រើនរបស់គេអាចមានជីវិតហ្មងអញ្ចឹងអាចមានជីវិតភាគច្រើនភ្ញៀវអត់សូវជាចាប់អារម្មណ៍ឯដែលសារគាត់ត្រូវបបាក់ថែបើអីតើតាអ្នកស្រឡាញ់ហ្មងមិនគាត់របៀបថាយកទៅអញ្ចឹងគាត់ស្រឡាញ់ហើយគាត់មើលថែរងថ្ងៃបានអញ្ចឹងណាហើយបើរបៀបដូចតាមបុនសៃរបស់ខ្ញុំហ្នឹងតាមខ្ញុំដឹងដូចជាអត់ច្រើនទេនៅក្នុងទីផ្សារបច្ចុប្បន្នឥឡូវប៉ុន្តែអាចទៀតអាចនឹងមានច្រើនពីព្រោះដោយសារតែផ្ទុះមានការគ្រប់គ្រងពីភ្ញៀវហើយគ្រប់គ្រងទៀតរៀបអញ្ចឹងឯងក្រៅពីមានទីផ្សារនៅក្នុងស្រុកលោកឃីវលីនដាក៏កំពុងសម្លឹងទៅទីផ្សារក្រៅស្រុកផងដែរព្រោះតាមរយៈដើមបុនសៃនេះលោកមិនត្រឹមតែបង្ហាញពីការច្នៃប្រឌិតប៉ុណ្ណោះទេតែលោកក៏មានបង្កប់នៅអត្តសញ្ញាណវប្បធម៌នៅក្នុងនោះផងដែរដោយសារតែខ្ញុំសម្លឹងឃើញថាទីផ្សារមិនថានៅក្នុងស្រុកយើងចាប់ផ្ដើមមានហើយហើយពួកខ្ញុំកំពុងតែសម្លឹងមើលទៅខាងទីផ្សារក្រៅស្រុកទៀតព្រោះពួកខ្ញុំមានបំណងថាចង់នាំចេញពីព្រោះខ្ញុំជឿថាអ្វីដែលពួកខ្ញុំច្នៃហ្នឹងវាផ្សារភ្ជាប់ទៅជាមួយនឹងវប្បធម៌សិល្បៈរបស់ខ្មែរអញ្ចឹងមានប្រជាជនរបស់ខ្មែររបស់យើងមួយចំនួនដែលគាត់នៅស្រុកក្រៅហ្នឹងគាត់នៅតែចង់បានអារូបភាពហ្នឹងអញ្ចឹងណាវាអាចជាអនុស្សាវរីយ៍របស់ខាងគាត់ឬក៏របៀបថាអ្នកខ្លះគឺគាត់មានស្នេហាជាតិអីចឹងគាត់ចេះតែចង់បានមួយដើម្បីជា memory ជាអនុស្សាវរីយ៍របស់គាត់អញ្ចឹងណាអញ្ចឹងពេលដែលខ្ញុំដាក់លក់ដោយយើងអាចផ្ញើចេញទៅខាងក្រៅបានអញ្ចឹងងាយស្រួលសម្រាប់ពួកគាត់ហើយខ្ញុំឃើញថាទីផ្សារហ្នឹងគឺធំទូលាយទៀតលោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃទី15ខែកក្កដាឆ្នាំ2024នេះបានឈានចូលមកដល់ទីបញ្ចប់អរគុណសិហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនេះខ្ញុំអៅស្រីពេជ្រនិងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា